ិញនេះបើអ្នកគេស្គាល់គេគិតថាឯងប្រចាំនេះគេខំរាក់ទាក់ដាក់ប៉ុណ្ណឹងហើយនៅធ្វើមុខដូចចង់បាញ់នេះនេះឯងកំងឯងញ៉ាំអត់ឬក៏ចង់នៅនិយាយលហូតហើយមួយទៀតគុំសលឹងមើលគេជាមនុស្សផតដែលខ្ពស់ពេកទោះបីជាពេលនេះគេតាមតឡាឋានៈជានាយកក៏ដោយតែយើងនឹងថាក្រោយខ្នងយើងគេធ្វើឲ្យគេឯងដឹងមិនអត់គេនិយាយជួបជាមួយលោកប៉ាធ្វើឲ្យលោកប៉ាកាំងបេះដូងចូលពេកសុំបីតែពេលនេះក៏ចឹងដែរយើងឃើញមុខគេហើយយើងញ៉ាំបាយសឹងតាមចង់ចូលណែនេះយើងកំពុងតែគិតថាការដែលឯងទៅរៀនមេធាវីហ្នឹងការពៀកូនក្តីឬមកកចោះប្រកាន់គេណែថ្ងៃនេះឃើញទេគេចូលមកគេខំងើបទទួលរាក់ទាំងប៉ុណ្ណឹងហើយនៅធ្វើមុខចង់ដាក់គេទៀតបានន័យថាគេមិនបានធ្វើអីលោកប៉ាយើងទេលោកប៉ាគាត់កំពុងតែមានបញ្ហាហិរញ្ញលុយ11លានស្ថានភាពជំងឺរបស់គាត់ឡើងចុះអញ្ចឹងវាជារឿងធម្មតានេះកុំបកាយរឿងចោតប្រកាន់គេប្រេះប្រាស់ពេកអ្នកនាងមេធាវីណែស្នាមញញឹមដែលគេញញឹមដាក់ឯងមិញនេះហ៎គឺជាស្នាមញញឹមដែលគេចង់ដឿយើងឯងមនុស្សប្រុសគេហ្នឹងគឺគ្មានភេទប៉ិតប្រកាសទេគឺមានតែភាពคล้ายៗមនុស្សប្រុសគេហ្នឹងកាច់មកសម្រាប់តែបញ្ឈឺការឈឺចាប់ដាក់អ្នកដទៃតែប៉ុណ្្នឹងអូខេឥឡូវសូមបញ្ចប់សរុបមកហៅឲ្យញ៉ាំបងដើម្បីទស្សនាវីដេអូនេះសូមទាញយក Soyo តាមរយៈ App Store ឬ Play Store ឬចុចទៅកាន់គេហទំព័ររបស់ Soyo ហើយចុចឈ្មោះដោយវាលេខទូរស័ព្ទរបស់អ្នករួចចុចលើពាក្យ Get Password via SMS នោះអ្នកនឹងទទួលបានសារលេខកូដ4ខ្ទង់ដើម្បីវាបញ្ចូលតោះអ្នកចាំអីទៀតទាញយក Soyo ឥឡូវនេះ